អានេះទេមានណាទៀតមានទៀតបាឡាមិនទេផ្សេងផ្សេងមើលទៅលើក្តារខៀនរូបាអត់មានឡាយលឺមាត់ទេជួយលើដាក់តេះវាមិនឡាយខាងលើអានេះដាក់តេះវាមិនឡាយមានយត់ទៅអកុនសាអូនណែI'm gonna go.
ើញគ្រូបាល់អ្នកគ្រូយកតាមវាចូលសុំលោកគ្រូអត់ឃើញមានមកសុំលោកគ្រូសុំដល់ដល់សុំទូលោកគ្រូលាពីអ្នកហ៊ានថ្នាក់នៃគ្រូសុំនិយាយបន្តិចពេលមកដល់ថ្នាក់ដើមមើលជួតាមក្រុមណាគេបោះថ្នាក់បាញ់ទៅគ្រូម្ដងគេថាគេលឿនចាមកមកកូនក្រុមយើងណាគេប្រកបោះវិជាបោះទីមួយតែយើងហ៊ានថ្នាក់គេយើងមានសិទ្ធិវិជាគេលឿនចាអត់ទេយើងក៏មើលអស់ណា
ចេះតែយើងដាក់មកទៅលើដៃឆ្លើយទៅyou
មានអ្នកបោះប្រយងចំណាប្រាប់ពីគួរទៅពេលចែកព្រមវាយតែសោសោតទៅគាត់ក៏ជំទងដល់ហើយគ្រូប្រងI'm not going to do that.
ចំណាប់ការពារ